ជម្រាបសួរពុកម៉ែបងប្អូនបានធ្វើការបទបង្ហាញតាក់ទងនឹងអតិថិជនគាត់យក iPhone 11 Pro Max របស់គាត់នឹងបញ្ហាបជាថែដើរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលប្រើប្រាស់ប្រភេទ iPhone ដែលមានបញ្ហាបែកកញ្ចក់ផ្នែកខាងមុខឬក៏បញ្ហាបជាថែដើរឲ្យតែផ្ទៃបាទអេក្រង់នៅស្អាតពុកម៉ែបងប្អូនអាចអញ្ជើញមកធ្វើការផ្លាស់ប្ដូរកញ្ចក់ឬក៏មកធ្វើការផ្លាស់ប្ដូរកញ្ចក់ touch នៅខាងកម្មគូ Fix Mobile Service បាទឬយើងហៅកាត់ថា CKF បាទពុកម៉ែបងប្អូនតាក់ទងនឹងការផ្លាស់ប្ដូរកញ្ចក់បាទរយៈពេលលឿនមែនទែនពុកម៉ែបងប្អូនរយៈពេលបាទ15នាទីទៅ30នាទីអញ្ចឹងរាល់ការយើងធ្វើការផ្លាស់ប្ដូរកញ្ចក់ពុកម៉ែបងប្អូនអាចបាទរងចាំយកបានភ្លាមភ្លាមតែម្ដងអញ្ចឹងរាល់ការយើងរងចាំពុកម៉ែបងប្អូនអាចញ៉ាំភេសជ្ជៈ free ដែលអត់គិតថ្លៃបាទពុកម៉ែបងប្អូនតាក់ទងនឹងទីតាំងយើងបាទមាន2សាខាសាខាទី1នៅ Stop កម្មគោ City សាខាទី2នៅ Stop ទូកោអញ្ចឹងព័ត៌មានបន្ថែមពុកម៉ែបងប្អូនបាទអាចប្រសាយោបល់តាមមកលេខ Telegram ឬកំណត់ទីតាំងហាងបន្តតែម្ដងចឹងវីដេអូហ្នឹងបងប្អូនបងប្អូនបានឃើញហើយចុច like មួយ share មួយដើម្បីទទួលបាន promotion ពិសេសបាទរាល់ការយើងធ្វើការផ្លាស់ប្ដូរកញ្ចក់ឬកញ្ចក់ touch បាទ30%បាទអរគុណច្រើនបងប្អូនបាទជួបខ្ញុំនៅវីដេអូក្រោយៗទៀត ពុកម៉ែបងប្អូនយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយអត់គិតថ្លៃហើយយើងមាន promotion បញ្ចុះតម្លៃជូនបងប្អូនដែលគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាងកម្ម Kofix Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPod និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មគូហ្វិចមជ្ឈមណ្ឌលជួសជុលសប្តាហ៍ទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។